ចង់ឲ្យដែរអញ្ចឹងចាននេះនេះអូចានចាននេះអីនេះទៅហើយដេតនេះអីនេះទាញអរគេណាខ្ញុំចូលទឹកទៅទឹកវាទៅមុនហើយដែរចាក់ទៅមុនដើម្បីមើលវីដេអូថ្មីថ្មីសូមចុច Subscribe រួចចុចរូបសញ្ញាកណ្ដឹងសូមអរគុណសម្រាប់ការមើលវីដេអូនេះ